សួស្តីបាទសួស្តីត្រីតូចរលឹងមិនបាច់ខំប្រឹងតែងខ្លួនទេស្រីហើយគេតែងគ្រឿងគេតាត្រីតូចរលឹងមិនបាច់ខំប្រឹងតែងខ្លួនទេស្រីស្រស់ដូចរូបអូនមិនខ្វាំងទេប្តីស្រស់ដូចរូបអូនមិនខ្វាំងទេប្តីប្រគំមកដៃស្គាល់គេកាលណាប្រគំមកដៃស្គាល់គេកាលណាទួស្គាល់មិនស្គាល់ខ្ញុំហ៊ានប៉ះពាល់ត្រឹមតែវាចាទួស្គាល់មិនស្គាល់ខ្ញុំហ៊ានប៉ះពាល់ត្រឹមតែវាចាព្រោះតែរូបមងចាប់ចិត្តស្នេហាព្រោះតែរូបមងចាប់ចិត្តស្នេហាបើចង់ត្រូវការស្នេហាដល់ម៉ែអើបើចង់ត្រូវការស្នេហាដល់ម៉ែអើបើអូនព្រមហើយបងមិនកន់តើយឲ្យចូលចែចើបងអូនព្រមហើយបងមិនកន់តើយឲ្យចូលចែចើដណ្ដឹងយកអូនក្នុងពេលលៃលើដណ្ដឹងយកអូនក្នុងពេលលៃលើតែតែម៉ែអើសុំរាច់ណាបងតែតែម៉ែអើសុំរាច់ណាបងបើកូនបងក៏តែដំរីដំនឹងទៀងមួយខ្នងបើកូនបងក៏ដើម្បីនួលងបងហ៊ានទាំងអងអាចប្រកាសណាច្រឡឹងមិនបាច់ខំប្រឹងតែងខ្លួនទេស្រីត្រីតូចច្រឡឹងមិនបាច់ខំប្រឹងតែងខ្លួនទេស្រីស្រស់ដូចរូបអូនមិនខ្វាំងទេប្តីស្រស់ដូចរូបអូនមិនខ្វាំងទេប្តីប្រគំមកប្តីស្គាល់គេកាលណាប្រគំមកប្តីស្គាល់គេកាលណាទួស្គាល់មិនស្គាល់ខ្ញុំហ៊ានប៉ះពាល់ត្រឹមតែវាចាទួស្គាល់មិនស្គាល់ខ្ញុំហ៊ានប៉ះពាល់ត្រឹមតែវាចាព្រោះតែរូបបងចាប់ចិត្តស្នេហាព្រោះតែរូបបងចាប់ចិត្តស្នេហាបើចង់ត្រូវការស្នេហាដល់ម៉ែអើបើបងត្រូវការស្នេហាដល់ម៉ែអើបងអូនព្រមហើយបងមិនកន់តើយឲ្យចូលចែចើបងអូនព្រមហើយបងមិនកន់តើយឲ្យចូលចែចើដណ្ដឹងយកអូនក្នុងពេលលៃលើដណ្ដឹងយកអូនក្នុងពេលលៃលើតែតែម៉ែអើសុំរាច់ណាបងតែតែម៉ែអើសុំរាច់ណាបងបើកូនបងក៏តែដំរីដំនឹងទេ
ูลองบองเฮียนแตงอองทำใบหนูลองบองเฮียนแตงอองจะอาคอนสำหรับการตัวตรงมาสมัครนะ